បាទជម្រាបសួរបងប្អូនលឺទេបងប្អូនលឺទេបងប្អូនស្ដាប់ខ្ញុំលឺទេស្ដាប់ខ្ញុំលឺទេបងប្អូនស្ដាប់ខ្ញុំលឺទេบ่อลือថ្ងៃនេះអត់មានចម្រៀងចាក់ស្ដាប់ព្រោះឲ្យខ្ញុំដូរ company ទូរស័ព្ទទៅហើយសេរីវាអត់ទាន់ត្រូវបើសេរីអត់ទាន់ត្រូវហើយអានេះយើងអាចនិយាយក្រៅបានមិនចាំ Wi-Fi មិនចាំអីបាទសួស្តីលោកឡុងសុខសប្បាយលោកឡុងបាទសួស្តីបងតូឡាសុខសប្បាយទេបាទឈិនឌីសានបាទសួស្តីហេងលីបាទសួស្តីសុភីលេងក្លេងសួស្តីសុំមិញមិនទាន់និយាយដល់ពេលនិយាយទៅហៅបាយបណ្ដោយនេះបាទស្រីម៉ៅស្រស់រស់សួស្តីចន់នីសួស្តីវុទ្ធីសួស្តីអឺវុទ្ធីនឹងតែងនិយាយថាមានអីមានអឺព័ត៌មានអូឡាស៊ីនព័ត៌មានអឺចាក់ស្ដែកអីវុទ្ធីមានព័ត៌មានអីចាក់ស្ដែកណាណាមានព័ត៌មានអីច្បាស់ការអីរៀបការប្រាប់ផងនេះវុទ្ធីខ្ញុំមើលទៅឃើញវុទ្ធីនឹងបាទសួស្តីបងសុភិបសួស្តីស្រីអូនបាទអឺសភាព្រំបាទសួស្តីនិមគុណរៀលសួស្តីសុខុមវ៉ាន់សួស្តីបងចាន់លីសួស្តីបងខាស់ក្តីចាស់បាទសួស្តីបាទសួស្តីបងចរិយាប៊ុនបាទសួស្តីបងរដ្ឋាយិនសុបាយសុខវុថាសួស្តីជីជួយបាទសួស្តីធុំធុំខ្ញុំអានដាច់អក្សរហ្នឹងធុំមីនបាទបងមីនបាទសុផលបាទសួស្តីពូត្រលបាទសួស្តីខ្ញុំអានប្រញាប់តិចបើមកច្រើននៅអានច្រាយពេលយូរឃើញហើយមកសួស្តីគុណជំនឿនសួស្តីចន្ទថាសួស្តីបាទបងខ្មែរលើបសួស្តីរស់សុកអូនសួស្តីប្រលឹងបពែករស់ខ្មែរសួស្តីលេងដេវីតសួស្តីដេវ័តសួស្តីបាទជំរាបសួរបងថាសវុតបាទសុខសប្បាយបាទជំរាបសួរបងឡាវីអប្សរាចន្ទនីសន្តនាបាទជ័យពិសិដ្ឋបាទសួស្តីសុខសប្បាយឈិញហេងបាទបុត្រានាគអស់ពីមានបុត្រីនាគមានបុត្រានាគតែខ្ញុំមកដូរឈ្មោះដែរខ្ញុំឈប់ដាក់ឈ្មោះសច្ចៈនេះបងប្អូនខ្ញុំគិតឈប់ដាក់ឈ្មោះសច្ចៈខ្ញុំដាក់ឈ្មោះបុត្រាក្តាមអីដែរនេះខ្ញុំដាក់រត់ដាក់បុត្រាក្តាមមើលភ្នែកដូចក្តាមដែរហើយបាទណារ៉ាន់បាទសួស្តីឈីសវណ្ណបាទសួស្តីបាទខ្ញុំអានឈ្មោះលេងលៀនខ្ញុំក្រែងមានលោកឡុងអីរួចពេលអីនិយាយខ្លះបាទតម៉ាប់បាត់ដបងបាទសួស្តីបងម៉ាប់សៀនបាទសួស្តីហែមខ្លុយសួស្តីផាត់ជេមណ្ឌលចិត្តសួស្តីលីននី
អេងសួស្តីបងលិនចៅសួស្តីដេលីអុយសួស្តីសវុថាសួស្តីមើលទេសហ្វូនខ្ញុំឲ្យសញ្ញាអស់ថ្មទៀតហើយមើលទៅមកសោមិញនិយាយដាច់ប៉ិតបាទអ្នកគ្រីមូនបាទសួស្តីឈិននីសានសួស្តីសៃផោសួស្តីដាដាសួស្តីម៉ានអ្នកគូសួស្តីខ្ញុំអានឈ្មោះនោះមានបលខ្លះខឹងទៀតឡើយអាឆេងកាន់សួស្តីមិនលុកឡងក្តាមអីទេអឺយើងឈ្មោះមានអីមានតែក្តាមសាមញ្ញសាមាមអញ្ចឹងទៅបើមានបុត្រីនីមានអីអញ្ចឹងទៅយកដាក់បុត្រាក្តាមហើយបើយើងឈ្មោះអញ្ចឹងដាក់ក្តាមសាមញ្ញសាមាមអឺបាទមិនលុកឡងចូលបានទេលុកឡងអឺលោកចម្រឿនមានរឿងអីចង់និយាយឯងលោកចម្រឿនបាក់ដីសង្ឃឹមស្រីពៅម៉ារីឡូរិតមើលឥឡូវខ្ញុំហៅបងប្អូនណាមានណាក់ចូលបានទេជិនសំផនបាទសួស្តីបាទបងសមិទ្ធសួស្តីលោកចម្រឿនលោកឡុងឲ្យសញ្ញាចូលមួយមកបានតើមកបើបានតើខ្ញុំហៅផ្លឹបអេអាយ៉ាសួស្តីសួស្តីបងប្អូនអេលេងមកបានមួយផងបានតើផងលេងឯងមកបេហ្មងដាក់ចាំបដោយទៅហ៎លឺច្បាស់ទេបាទលឺច្បាស់អត់ទេលពូនខ្ញុំដូចខំពីថ្មីប្រហែលសកម្មភាពសេវាអត់អីមកទៅបាទអឺមើលទៅបងចម្រឿនគាត់ឈឺហើយគាត់ឈឺគាត់ស៊ឺហើយបងស៊ឺហើយអបាទហើយជូនពរឆាប់ជាបងចម្រឿនវាយលុកច្រើនពេកចេះឈឺហ៎បាទបាទបាទអញ្ចឹងលោកឡុងចូលមកហើយអញ្ចឹងខ្ញុំសូមឆ្លៀតឱកាសហ្នឹងទៅមុនលោកឡុងបន្តិចថាសូមការអនុញ្ញាតជម្រាបសួរបងប្អូនទាំងអស់ដែលបានផ្ដល់ការអនុញ្ញាតចូលរួមក្នុងការ live នេះហើយក៏សូមថ្លែងអំណរគុណហើយសូមជូនពរបងប្អូនទាំងអស់នេះជួបតែសេចក្តីសុខសេចក្តីចម្រើនបាទសូមអរគុណបាទបងដល់កន្លងបាទអញ្ចឹងសូមឱកាសលោកឡុងជម្រាបសួរបងប្អូនទៅសច្ចៈហើយគាត់ថាម៉េចបងដល់កន្លងកន្លងបងដល់កន្លងបងដល់កន្លងបងយុទ្ធរាជបាទជម្រាបសួរបងយុទ្ធរាជខ្ញុំអត់ហ៊ានហៅគាត់ទេខ្ញុំហៅតដោកយុទ្ធរាជបើដោកបើអាននេះដោកយុទ្ធរាជចាំមកហៅអានមកដោកកឡោហយុទ្ធរាជខ្ញុំវិញហៅបងដោកកឡាហលបាទរូសាយ៉ាយ៉ាបាទអញ្ចឹងលោកឡុងសូមធ្វើការជម្រាបសួរបងប្អូនទៅយើងបន្តទៅឆាប់បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយលោកសច្ចៈហើយពាក់មួកហើយពាក់វ៉ែនតាតិចហើយដោយសារនៅខាងក្រៅកំពុងមិញនឹងយកកំពុងនេះអាមួយនៅក្រៅក្របនេះអានេះគេហៅម៉ូតូសច្ចៈអានឹងម៉ូតូបាទម៉ូតូមិនភ្លៀងអីអឺมันភ្លៀងទេតែអត់ដៃជីកវាអត់ដៃជីកវាដាក់គ្របវាចោលទៅមកណែហើយមិនយកចូលផ្ទះទៅអឺចូលអត់កើតចូលអត់កើតបាទណែផ្ទះយើងតូចពេកចូលអត់កើតដាក់ម៉ូតូទៅជាងអៀតណែនហ្មងបាទអត់មានការ៉ាស់អត់មានការ៉ាច់បាទអញ្ចឹងសូមថ្លែងអំណរគុណបងប្អូនដែលចូលមុនចូលក្រោយបាទជម្រាបសួរអស់គ្នាបងប្អូនណាខ្ញុំមិនចាំអានឈ្មោះបងប្អូនទៅខ្លះហើយបាទហើយបងប្អូនចូលមកក្រោយតែខ្ញុំមិនអាចចំណាយពេលអានឈ្មោះបន្តទៀតទេព្រោះខ្ញុំត្រូវការចាប់ដើមបកស្រាយពីពេលវេលាមានកំណត់បាទលោកឡុងបានដឹងហើយខ្ញុំមានប្រធានបទដាក់ថាលទ្ធិប្រជាធិបតេយ្យ
มันอาจจะยึดแต่หมดบานตีนะไม่ยอมจะเซฟเรื่องออสเตรเลียตายยอมจอมแทนนะตาลที่พิจิตรทำตายเป็นปกติเกือบไปยังอันนี้ยอมโจสมนุนต้องมาหลุดลองโจมาให้ยอมจังเอาหลุดลองช่วยบ้างเมื่อได้หลุดลองจุดเลือกที่นบอดยอมหลุดลาลังเต้บ้าออกก้นบองปนออกก้นหลุดสิจะพ้องบานโจรวมจะเจ๊จะมวยขึ้นในทั้งไงนี้ให้บะยึงนิยายอมปีปัญหาประเจตปไตยที่ตุสนะตัวครูนบอกขย่มมันนะบ้าประเจตปไตยคือวิบไอเตลือกตาปีทมทมบ้าทีมุ้ยกาอันวัดฉบับเตลือตายกรุบสิทธิ์บ้าทีมุ้ยทีปีกาปราประสิทธิ์เตลือตายกรุบฉบับบ่าบ่าอันนั้นวิปปอนจะมวยหนึ่งประปอนลทธิปิจิตปไตยให้ลทธิปิจิตปไตยนี่วิจิประปอนสกอลบ่าวิจิฉบับสกอลให้บะยึงเผอเปียทาจีฉบับสกอลวิมันแมนจีประปีนี้ระบบปฏิหนามวยเดวิจิตุสนะสกอลวิจิประปอนดักนวมแบบสกอลมวยหายประปอนดักนอมสกอลแบบนึงขยมสังขัยทาคือกิบพัดเอาเตลือกาอันวัดมันแมนพัดเอาเตลือตุสนะเดมันแมนพัดเอาเตลือกาในเยียธาประเทศกัมพูชีเมียนประเทศตะบไตยประเทศกัมพูชีเมียนการกรุบสิทธิมนุษย์แมนขวันตายประปัดประเป่าในขนมการในเยียจังเต๋ออันนั้นหายธาประเทศตะบไตยเดคือประปอนและที่ประเทศตะบไตยกินในเยียอมปีกาอันวัดกาอันวัดนั้นวิพยอบจมวยนั้นกติกาสัญญาหนึ่งอนุสัญญาสไดปีสิทธิมนุษย์สไดปีสิทธิมนุษย์ให้บัตรสนาจีกาอันวัดอุปมาโดยจีระบอบที่กรงพนมเปญสับไงนั้นผู้สัตว์ของแก่นโยบายเนี่ยความโถหุ่นชั้นกีเลือกลางทาประเทศกัมพูชีเมียนสิทธิมนุษย์ทานซูในสิทธิมนุษย์แซนทูในปีเจตปฏายทานสูไอเสียจะคิดห้าปัญไตเทปิดในการอ่านในวัดเปิดใบยื่นในเยี่ยมพิบวรฉบับการอ่านในวัดบอกปุ๊กเก้คือแบบสตองดาแบบสตองดามีในฐานเนี่ยประพฤติข้อโดยที่นี้เนี่ยความโถขณะปะปีเจจุนอัดมีนตุเนี่ยได้ความโถขณะปะเดตัยแก้วปีขณะปะปีเจจุนมีนตุเฮ้ยกำฮอดโดยที่นี้หรือก็อาจจะยิ่งท้าเนี่ยกองทัพคณะปะปิจิจุนนั่งมีนกมหาเฉินเชียงมีนกมหาเฉินเชียงถ้าเราโหดดอทานเนี่ยกองทัพคณะปะเดตัยนั่งอัดมีนกมหาเตยปันใต้กิเลียปัวกิจอดประกันท่านเนี่ยนั่งมีนกมหาเห็นไหมโดยเฉพาะปิจิตรปไตยประปอนปิจิตรปไตยวิกิประปอนสมะพิบในขนมกาอันอวัตฉบับในขนมกาอันอวัตฉบับบัดสนนาจีฉบับดมเรือเอาประพฤติอุปมาถ้าบัดยุ่งยุ่งมีนโตชีอาตอุปมาจังหรือก็บัดเชประมาทมีนโตชีอาตอุปมาทานในขนมเพลย์ฉบับไปได้จังก็ได้ยังอ่านในวัดฉบับถ้าในขนมกาได้ยังเถื่อตะอ่านในวัดฉบับยังเถื่อสนาสมเด็กกาพิตาลากาในขนมกาตะจับจนจบจอดนามุ้ยปีบัดยุ่งยุ่งหรือก็ปิดบัตรไอ้จังเตอร์โอปามาจังขนมเพลย์ฉบับท่าเบอร์ไหนยุ่งยุ่งเบอร์ไหนนี่จังเตอร์ไหนเถิดตามิ่นตุนึกไปได้ยังเจ้าเกี่ยหายยังเถิดอันนวัตตามเพลย์ฉบับอันนวัตตามเพลย์ฉบับนี่เตวิธีระบบตลาดกาไหนแต่จะใช้เชนในขนมเพลย์ไหนนามุ้ยหรือแต่ชับไหนนามุ้ยไหนเถิดตายกซาดิกาปีตลาดกาดามใบหมกให้ระบบที่กรมพนมเปญกอดอดมีนเธอจังเทกอดจังจับน่ะนะคือจับน่ะนึงจับตลอดได้ตลาดกาให้บานกอดเอาไอ้ปริจญานึงชาวประกันชีจงกรอยมีในท่าขนมประเทศประเทศตะปไตยเนเปได้เกจโจเตะเนี่ยนามุ้ยกิเถื่อสมอันในญาติมิจฉาเตะตุเชียมิจฉาเตะนึงจวบปีบอดสังไซไอกระดอยปีบอดสังไซไอกระดอยขยมสมสรบมาเวงท่าประเทศประเทศตะปไตยดำใบอันวัดดำใบเอาเกี่ยดังทำปฏิเนื่องมีนปิจิตรปฏัยหายอันวัดปิจิตรปฏัยคือสำคัญต่อเลือกการอันวัดฉบับด้อยสมะเพียบหนึ่งด้อยดำลาเพียบ
គឺអនុវត្តច្បាប់ត្រូវតែគោរពទៅលើសិទ្ធិមនុស្សការប្រើប្រាស់សិទ្ធិនៅក្នុងការនិយាយស្ដីក្តីនៅក្នុងការធ្វើអ្វីអ្វីក្តីគឺត្រូវតែគោរពច្បាប់ជាធរមានហើយច្បាប់នេះប្រជាធិបតេយ្យនេះគឺជាទស្សនៈសកលមិនមែនកម្ពុជាមានប្រជាធិបតេយ្យកម្ពុជាអាមេរិកមានប្រជាធិបតេយ្យអាមេរិកបារាំងមានប្រជាធិបតេយ្យបារាំងទេមិនមែនទេពាក្យថាប្រជាធិបតេយ្យវាគឺជាច្បាប់សកលជាច្បាប់សកលហើយប្រព័ន្ធនេះគឺជាប្រព័ន្ធសកលអញ្ចឹងហើយបានជាគេคลายប្រព័ន្ធប្រជាធិបតេយ្យជាប្រព័ន្ធមួយដូចកុម្មុយនីសអញ្ចឹងពាក្យកុម្មុយនីសអញ្ចឹងវាជាប្រព័ន្ធសកលដូចគ្នាកុម្មុយនីសវាជាប្រព័ន្ធសកលប្រជាធិបតេយ្យវាជាប្រព័ន្ធសកលមិនមែនប្រទេសកម្ពុជាមានប្រជាធិបតេយ្យបែបកម្ពុជាដោយហ៊ុនសែនថាប្រជាធិបតេយ្យនៅលើមាត់ហ៊ុនសែនហ៊ុនសែនបង្កើតក្រុមអ្នកព្រុសដើម្បីហ៊ុនសែនហ៊ុនសែនបង្កើតក្រុមដើម្បីជេរខ្លួនឯងហើយខ្លួនឯងទៅចាប់ហើយគម្រាមគេគម្រាមឯងមិនមែនដូច្នោះទេអញ្ចឹងធាតុពិតនៃប្រជាធិបតេយ្យតាមដែលខ្ញុំពិចារណានិងធ្វើការវិតម្លៃពាក្យប្រជាធិបតេយ្យគឺផ្ដោតទៅលើការអនុវត្តច្បាប់នឹងតែម្ដងបាទសូមអរគុណបាទបាទអរគុណច្រើនលោកឡុងបាទអឺពិតជាត្រឹមត្រូវបាទបាទនៃនេះដែលខ្ញុំចង់បានបាទប្រជាធិបតេយ្យពិតប្រកបគឺច្បាប់ច្បាប់ទើបអាចកំណត់ថាមានប្រជាធិបតេយ្យនិងមិនមានប្រជាធិបតេយ្យអញ្ចឹងបាទហេតុអីបានជាខ្ញុំលើកប្រធានបទនេះឡើងតាមមតិភាគីទាំងសងខាងមួយខាងនិយាយថាមានប្រជាធិបតេយ្យហើយមួយខាងទៀតនិយាយថាគ្មានលទ្ធិប្រជាធិបតេយ្យបានន័យថាអ្នកកំពុងតែកាន់អំណាចគណៈបកប្រជាជនគឺថាក្រោមការដឹកនាំរបស់គេមានប្រជាធិបតេយ្យហើយខាងគណៈបកប្រឆាំងគេស្រែកថាពួកគេគ្មានលទ្ធិប្រជាធិបតេយ្យដោយសារតែគេបំពេញសិទ្ធិអីសោះគ្រប់បែបយ៉ាងណាតើការនិយាយបែបហ្នឹងតើវាអាចមានស្អីយកមកអំណាចអំណាងយកមកបញ្ជាក់ថាមួយខាងនិយាយថាមានប្រជាធិបតេយ្យហ្នឹងមានជាការត្រឹមត្រូវហើយមួយខាងដែលនិយាយថាគ្មានលទ្ធិប្រជាធិបតេយ្យហ្នឹងជាការត្រឹមត្រូវតើតើនៅក្នុងគាត់ថានិយាយតែមាត់ហ្នឹងតើអាចបញ្ជាក់អាចជឿជាក់បានទេអញ្ចឹងអ្វីដែលលោកឡុងលើកឡើងថាវាគឺជាបញ្ហាច្បាប់តើច្បាប់យើងត្រង់ចំណុចកន្លែងណាខ្លះលោកឡុងអាចបកស្រាយបានដែរបង្ហាញថាប្រជាធិបតេយ្យឬមិនមានប្រជាធិបតេយ្យបាទសូមចេញលោកឡុងក្នុងការដែលខ្ញុំបានជម្រាបជូនបងប្អូនអំបានមិញពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់ផ្លូវច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញគេនិយាយអំពីអភ័យឯកសិទ្ធិរបស់តំណាងរាស្ត្រខ្ញុំលើកឧទាហរណ៍ចំណុចនឹងមួយចោះដើម្បីយកមកធ្វើជាសក្ខីកម្មនៅក្នុងការបញ្ជាក់តំណាងរាស្ត្រមិនអាចចាប់ខ្លួនបានដោយគ្មានការសម្រេចពីមតិរដ្ឋសភាដកអភ័យឯកសិទ្ធិ2ភាគ3បានទេវាលើកលែងតែតំណាងរាស្ត្រនេះប្រព្រឹត្តបទល្មើសជាក់ស្ដែងពាក្យជាក់ស្ដែងនៅក្នុងការដែលខ្ញុំលើកឡើងនេះក្នុងខ្លឹមសារមិនចាំបាច់បកស្រាយឲ្យវាពិបាកយល់ទេពាក្យថាជាក់ស្ដែងមានន័យថាតំណែងរាជនឹងកំពុងតែផ្ទះកាភ្លៀងគេនៅទីសាធារណៈឧបមាថាតំណែងរាជនឹងផ្ទះកាភ្លៀងគេផាំងឬក៏ទាញកាភ្លើងបាញ់គេផងងាប់ប៉លីសមកដល់ប៉លីសដេញចាប់តំណែងរាជនឹងអានឹងគឺជាបាត់ល្មើសជាក់ស្ដែងមិនចាំបាច់ដកអភ័យឯកសិទ្ធិមិនចាំបាច់អីទាំងអស់អានឹងគឺជាបាត់ល្មើសជាក់ស្ដែងប៉ុន្តែបើតំណែងរាជនឹងគាត់ទៅនិយាយសារនយោបាយក្នុងនាមគាត់ជាតំណែងរាជឧបមាថាសារនយោបាយនិយាយស្អីក៏ដោយកុំឲ្យតែនិយាយអំពីការបាត់ប្រមាថដោយប្រការផ្សេងផ្សេងហើយចង់សម្លាប់អ្នកផ្សេងផ្សេងអានឹងទើបវាជាបាត់ល្មើសជាក់ស្ដែងបើក្រំតែតំណែងរាជនឹងអត់បានធ្វើសម្លាប់គេជាក់ស្ដែងឬក៏វាយគេជាក់ស្ដែងប្រព្រឹត្តបទល្មើសជាក់ស្ដែងផងហើយស្រាប់តែយើងប្រើលេសទៅចាប់ដូចជាករណីលោកប្រធានកម្មសខា
ករណីលោកប្រធានកឹមសុខាគេយកអាវីដេអូរបស់គាត់តាំងពីមួយឆ្នាំមុនយកទៅចាក់នៅក្នុងប្រព័ន្ធសង្គម Facebook ហើយលោកប្រធានកឹមសុខាគាត់នៅគេងនៅនឹងផ្ទះហើយអាវីដេអូហ្នឹងមួយឆ្នាំមុនហើយយកទៅចាក់នៅក្នុងប្រព័ន្ធសង្គម Facebook ដល់ពេលរបបហ៊ុនសែនទៅចាប់លោកប្រធានកឹមសុខាទាំងលោកប្រធានកឹមសុខានៅមានអភ័យឯកសិទ្ធិហើយទៅចាប់ពេលយកទៀតអញ្ចឹងមានន័យថាលោកហ៊ុនសែនមិនបានអនុវត្តច្បាប់រដ្ឋធម្មនុញ្ញដែលបានបញ្ជាក់ថាតំណែងរាជដែលមិនបានប្រព្រឹត្តបទល្មើសជាក់ស្ដែងនោះទេចំណុចត្រង់ហ្នឹងហើយជាចំណុចផ្លូវច្បាប់មួយដែលខ្ញុំចង់បញ្ជាក់បន្ថែមបាទយើងសូមកាត់រលងឡើងបន្តិចបាទចាំតបបាទហ្នឹងហើយដែលខ្ញុំនិយាយម្សិលមិញដែលមានបងយោធាម្នាក់គាត់ថមមកខ្ញុំណាគាត់មានការព្រួយបារម្ភអំពីគណៈបកសង្គ្រោះជាតិសាច់គេហៅថាសាច់គប់ជាមួយនៅបរទេសបាទបានសុំផ្សំគណិតជាមួយបរទេសតាមរយៈលោកកឹមសុខាហ្នឹងទៅតំណាក់តំណងជាមួយនឹងអន្តរជាតិហើយអន្តរជាតិជាអ្នកជ្រោមជ្រែងលោកកឹមសុខាគេចង់ថាលោកកឹមសុខាអាចធ្វើឲ្យប្រទេសមានហានិភ័យខ្ញុំថាអូបងយកអាវីដេអូហ្នឹងយកមកធ្វើអំណាចអំណាងហើយយកមកចោទទៅលើលោកកឹមសុខាមិនចឹងបាទខ្ញុំធ្វើការវិភាគគាត់ថាវីដេអូប៉ុណ្ណឹងបងគាំទ្រឲ្យហ៊ុនសែនចាប់លោកកឹមសុខាយកទៅដាក់គុកដែលទន្ទឹមនឹងលោកកឹមសុខាមិនស្បាត់បាត់បំផាញអ្វីបានបន្តិចមិនចឹងឥឡូវយើងមើលទៅលើលោកហ៊ុនសែនវិញហ៊ុនសែនស្រែកក្តែងក្តែងថាខ្លួនឯងគឺជាអាយ៉ងយួនខ្លួនឯងជាអាយ៉ងយួនហើយមានយួននៅក្នុងប្រទេសខ្មែររហូតដល់100,000នាក់បាទបានជាហ៊ុនសែននៅក្រៅគុកបាទហើយអាហ្នឹងវីដេអូហ្នឹងមិនមែនតែមួយឆ្នាំទៀតដូចលោកកឹមសុខាទេវីដេអូហ្នឹងរាប់ឆ្នាំហើយហើយបន្តគ្រប់គ្រងរហូតដល់តហ៊ុនសែនបំផ្លាញទឹកបំផ្លាញទីរហូតដល់ទៅគ្រប់គ្រងជាមួយចិនណាផ្ដាល់ខេតកងប្រសិទ្ធអនុកោះកងកំពុងសោមអីទៅឲ្យចិនគ្រប់គ្រងកម្មចាប់បោះទាំងអស់ព្រោះតែខ្មែរដើរជីម៉ូតូណាប្រកបមុខរបរចិញ្ចឹមជីវិតអត់បានហេតុអីក៏ហ៊ុនសែននៅក្រៅគុកណាអានេះខ្ញុំបោចឹងខ្ញុំណឹងអូនឯងចេះតែថាអញ្ចឹងព្រោះអីគេអ្នកដឹកនាំប្រទេសគេអ្នកកសាងប្រទេសគេអ្នកជួយរំដោះអ្នកដល់ពេលដំណាក់កាលនេះគេត្រូវតែទប់ស្កាត់ជាមុនដើម្បីកុំឲ្យមានបញ្ហាអាហ្នឹងដែរគេហៅថាមានតម្លាភាពស្មើភាពនៅចំពោះមុខច្បាប់អាហ្នឹងឯងលទ្ធិប្រជាធិបតេយ្យមិនយ៉ាងបាទតាមទៅអានេះបាត់បបប្រយ័ត្នអត់យ៉ាអញ្ចឹងវាថាលទ្ធិប្រជាធិបតេយ្យវាថាលទ្ធិប្រជាធិបតេយ្យបានន័យថាលទ្ធិវាស្មើនឹងសិទ្ធិមិនយ៉ាងណាប្រជាគឺពលរដ្ឋមិនយ៉ាងធិបតេយ្យគឺជាម្ចាស់ធំមិនយ៉ាងអញ្ចឹងមានន័យថាសិទ្ធិរបស់ប្រជាពលរដ្ឋជាធំណាអញ្ចឹងបើគេចែកនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញឬមួយក៏ជាច្បាប់សកលមានន័យថាម៉េចប្រជាពលរដ្ឋមានសិទ្ធិដើរហើរមានសិទ្ធិនិយាយស្ដីមានសិទ្ធិរស់នៅមានសិទ្ធិសិក្សាមានសិទ្ធិអីទាំងអស់ទៅគ្រប់បែបយ៉ាងអាហ្នឹងគេអាចកំណត់បានសម្គាល់បានដោយមិនមានអ្នកណាកែប្រែបំភ្លឺបានគឺបញ្ហាកតានៅក្នុងច្បាប់ទាំងអស់ហ្នឹងមិនចឹងបាទបើទោះបីជាគណៈបកប្រឆាំងចង់និយាយថាខ្លួនមិនមានសិទ្ធិសេរីភាពក៏វាជាមាត់របស់គណៈបកប្រឆាំងទេទោះបីជាគណៈបកប្រកាន់អំណាចនិយាយថាខ្លួនដឹកនាំពោពេញទៅដោយសិទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យក៏វាចេញជាមាត់ចេញពីមាត់របស់គណៈបកកាន់អំណាចអញ្ចឹងក៏តែបើយើងផ្អែកទៅលើទស្សនវិជ្ជាច្បាប់ហើយយើងមើលនឹងទស្សនវិជ្ជាចាក់ស្ដែងការពិតតើវាស៊ីគ្នាដែរឬអត់ណាមិនចឹងបាទឥឡូវហ្នឹងច្បាប់បានចែងថាប្រជាជនមានសិទ្ធិដើរហើរឥឡូវមានសិទ្ធិដើរហើរអីបើតាមព្រំដែនដើរទៅក្បែរព្រំដែនវាអត់បានផងកោះកំពង់សោមធ្លាប់ដើរលេងកំសាន្តកន្លែងដែលធ្លាប់ទៅបែរជាទៅមិនបានផងណាទៅសាសុំចិនចូលទៀតហ្នឹងអាហ្នឹងមើលមានសិទ្ធិដើរហើរស្អីអាហ្នឹងណាអូការនិយាយស្ដីនិយាយស្ដីទៅកំណត់មនុស្ស5នាក់លើពី5នាក់និយាយអត់បានណាស៊ីនៅបញ្ចុកស៊ីម្នាក់ឯង2នាក់ឯងបើស៊ីគ្នាច្រើនគេអង្គុយមើលអាហ្នឹងមានសិទ្ធិក្នុងការនិយាយស្ដីប្រជាពលរដ្ឋជាធំប្រជាពលរដ្ឋចង់បញ្ចេញមតិចង់បញ្ចេញ
ចេញយោបល់ណាចង់បញ្ចេញមតិចង់បញ្ចេញយោបល់យើងរៀបចំកម្លាំងបង្ក្រាបហាមឃាត់អាហ្នឹងមានសិទ្ធិអីហ្នឹងបាទណាមានសិទ្ធិអីប្រជាពលរដ្ឋរស់នៅនៅលំនៅឋានរបស់ខ្លួនណាបែរទៅជាបណ្ដឹងគាត់ចេញពីដីធ្លីឲ្យគាត់យកសែងទៅឲ្យលហាមណាចាប់គាត់យកទៅដាក់គុកបែរទៅជាអ្នករំលោភដីធ្លីរបស់គាត់រួចខ្លួនអាហ្នឹងសិទ្ធិអីហ្នឹងមានសិទ្ធិអីចំពោះមុខច្បាប់ស្មារតីអីចំពោះមុខច្បាប់អាហ្នឹងយើងគ្រាន់តែនិយាយរឿងលាក់នឹងលាក់ទេបាទលាក់នឹងលាក់ទេអញ្ចឹងការដែលគណៈបកកាន់អំណាចនិយាយថាខ្លួនដឹកនាំប្រកបដោយប្រជាធិបតេយ្យវាចេះតែនិយាយបានហើយប៉ុន្តែយើងយកអាសកម្មភាពពិតយុទ្ធភាពធៀបជាមួយនឹងច្បាប់វាមិនដូចអ្វីដែលខ្លួនលើកនិយាយយកមកនិយាយទាំងបាទបាទបាទក៏ប៉ុន្តែបើយើងនិយាយអំពីគណៈបកប្រឆាំងវិញតែថាខ្លួនអត់មានសេរីភាពអត់មានបានជាម្ចាស់អំណាចជាប្រជាធិបតេយ្យសោះគ្រប់បែបយ៉ាងយើងមើលមើលអ្វីដែលគណៈបកប្រឆាំងលើកឡើងមកពីសំឡេងសំខាន់ដែរអត់ប្រចាំបាទបាទគណៈបកប្រឆាំងធ្វើនយោបាយរហូតមកដល់បច្ចុប្បន្ននេះត្រូវបានគេបំពេញសិទ្ធិមកឲ្យធ្វើនយោបាយអាហ្នឹងមានលក្ខណៈជាប្រតិយ្យាហ្នឹងណាត្រូវគេបានហាមគាត់ទៅគេបានគេរំលាយសពគ្រប់បែបយ៉ាងមិនចាំតែប៉ុណ្្នឹងទេគេគៀបសង្កត់គេប្តឹងគេផ្ដោចាប់ដាក់គុកសពគ្រប់បែបយ៉ាងបែរទៅជាគណៈបកប្រជាជនអត់មានស្ទីទាំងអស់ព្រោះតែអាហ្នឹងវាឆ្លោះបង្ហាញអំពីការស៊ីគ្នាជាមួយនឹងច្បាប់ឯងច្បាប់បង្ហាញថាមានសិទ្ធិរស់នៅមានសិទ្ធិនិយាយស្ដីមានសិទ្ធិដាក់ហើមានសិទ្ធិធ្វើនយោបាយមានសិទ្ធិរស់រៀនមានជីវិតមានសិទ្ធិសិក្សាអីសោះគ្រប់បែបយ៉ាងប៉ុន្តែបែរទៅជាគណៈបកប្រឆាំងគេនិយាយថាខ្លួនគេអត់មានហើយយើងមើលរូបភាពមើលវាពិតជាអត់មានមែនដល់ពេលវាពិតអត់មានមានតែថាម៉េចវាមានថាវាមិនស្របទៅនឹងច្បាប់ដែលបានចែងនៅរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញតើអ្នកណាជាអ្នករំលោភគឺគណៈបកប្រជាជនដែលជាអ្នកកាន់អំណាចរំលាយច្បាប់រដ្ឋធម្មនុញ្ញធ្វើឲ្យដោតចិត្តខ្លួនឯងមិនចឹងបាទបាទបាទខ្ញុំថាបន្តអាហ្នឹងទាំងអស់ហ្នឹងខ្ញុំសូមជម្រាបលោកឡងខ្ញុំថារឿងដែលគ្មានលទ្ធិប្រជាធិបតេយ្យនេះទោះបីតែគណៈបកប្រជាជនក៏គ្មានលទ្ធិប្រជាធិបតេយ្យដែរមិនមែនតែគណៈបកប្រឆាំងទេកន្លែងហ្នឹងបាទបាទកន្លែងហ្នឹងខ្ញុំសូមឲ្យលោកឡងខ្ញុំសួរលោកឡងតើលោកឡងអាចយកឃើញទេគណៈបកប្រជាជនគ្មានលទ្ធិប្រជាធិបតេយ្យទេត្រង់ចំណុចណាខ្ញុំទស្សនៈជាទស្សនៈយោបល់ណាចាំលោកសច្ចៈបន្ថែមទៅតាយល់ឃើញរបស់លោកសច្ចៈតទៅទៀតតាមពិតទៅគណៈបកប្រជាជនខ្ញុំនិយាយតាំងពីដើមមកថាគណៈបកប្រជាជនជាពួកកុម្មុយនីសទេហើយគណៈបកប្រជាជនមែនតែនទៅមិនដែលបដោះបដាលប្រជាជននិងអ្នកគ្រប់គ្រងខ្លួនឲ្យស្គាល់អ្វីទៅដែលហៅថាសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យទេឥឡូវយើងមើលគណៈបកប្រជាជនតាំងពីដើមមកដែលបង្កើតវេទិកាផ្សព្វផ្សាយពីដំណើរប្រជាធិបតេយ្យយ៉ាងម៉េចអីយ៉ាងម៉េចនេះអត់ដែលទេអត់ដែលតតោះសោះយើងឃើញមានតែអង្គការសង្គមស៊ីវិលដែលធ្វើការងារខាងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហើយនិងគណៈបកប្រឆាំងក្រៅរដ្ឋាភិបាលដូចជាគណៈបកសង្គ្រោះជាតិជាដើមយើងឃើញពួកគាត់ទៅណែនាំប្រជាជនឲ្យស្គាល់អំពីតម្លៃនៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហើយគាត់ទៅពន្យល់ប្រជាជនប្រាប់ប្រជាជនឲ្យប្រជាជនចេះធ្វើជាម្ចាស់អំណាចម្ចាស់ប្រទេសចំណែកឯគណៈបកប្រជាជនវិញយើងឃើញតាំងពីដើមមកតាំងពីគណៈបកប្រជាជនមកបើគណៈបកប្រជាជនទៅជួបប្រជាជនទៅនិយាយពីសមិទ្ធផលពីស្នាដៃរបស់ហ៊ុនសែនទៅបោកប្រជាជនយកសរងទៅចែកប្រជាជនតែយកចំណេះជំនាញពិតនិងប្រព័ន្ធលទ្ធិប្រជាធិបតេយ្យទៅប្រាប់ប្រជាជនអត់ដែលមានតរតសោះហើយសំបីតែហ៊ុនសែនខ្លួនផ្ទាល់នឹងក៏ហ៊ុនសែនមិនដាល់ស្មានបដោះបដាលអំពីប្រព័ន្ធលទ្ធិប្រជាធិបតេយ្យផងហ៊ុនសែនគឺជាសម្រាមកុម្មុយនីសដែលសេះសល់ពីឆ្នាំ1950ជាងរហូតដល់សំទោសឆ្នាំទសវត្ស70ដែលជាសម្រាមពួកកុម្មុយនីស
ដែលយកមកទម្លាក់នៅក្នុងប្រទេសកម្ពុជាយើងឲ្យកាន់អំណាចទល់គ្នានឹងបច្ចុប្បន្នហ្នឹងឥឡូវហ៊ុនសែនបានខ្លាយទៅជាធុងសំរាមពួកកុម្មុយនីសហើយលោកហ៊ុនសែននេះអត់ដែលបដោះអត់មិនដែលមានទៅចូលសិក្ខាសាលានិយាយរៀនពីប្រជាធិបតេយ្យទេនៅគណៈបកប្រជាជនមានសម្ដេចហេងសំរិនសម្ដេចហេងសំរិនធ្លាប់ទៅរៀនវគ្គប្រជាធិបតេយ្យជាមួយនឹងអង្គការ NDI ជាមួយនឹង IRI សម្ដេចហេងសំរិនណាធ្លាប់បានទៅបដិសបដាប្រព័ន្ធលទ្ធិប្រជាធិបតេយ្យហើយហ៊ុនសែនផ្ទាល់ខ្លួនឯងនេះមិនដែលទៅចូលរួមសិក្ខាសាលានិយាយអំពីប្រព័ន្ធលទ្ធិប្រជាធិបតេយ្យហេតុអីសំណួរយើងសួរថាហេតុអីពីព្រោះហ៊ុនសែនគឺជាសម្រាមកុម្មុយនីសគឺជាកំទេចកុម្មុយនីសឥឡូវនឹងคลายទៅជាធុងសម្រាមរបស់ពួកកុម្មុយនីសដូច្នេះសម្រាប់ភាសាខ្ញុំអាម៉ាត់គណៈបកប្រជាជនភាគច្រើនមិនមែនជាជនប្រជាធិបតេយ្យទេហើយគេមិនខ្វល់ពីប្រជាធិបតេយ្យទេគេមិនខ្វល់ទេពីព្រោះប្រជាធិបតេយ្យវាធ្វើមិនឲ្យពួកគេមានបានតែពួកកុម្មុយនីសទេដែលធ្វើឲ្យពួកគេមានបានដូច្នេះពួកគេសប្បាយជាមួយនឹងការមានបានគេអត់ខ្វល់ទេបើគេនិយាយពីប្រជាធិបតេយ្យគេនិយាយសម្រាប់តែដើម្បីលុបលាងអំពើទុច្ចរិតរបស់ពួកគេតែធាតុពិតរបស់ពួកគេគឺជាមនុស្សកុម្មុយនីសនិយមតាំងតពីដើមរហូតមកដល់ចប់អញ្ចឹងចង់កែហ៊ុនសែនកែអត់បានបាទបាទសូមអរគុណវាជារឿងត្រឹមត្រូវគណៈបកប្រជាជនគឺជាគណៈបកកុម្មុយនីសដោយអំណាចអំណាងបាទបាទចង់បញ្ជាក់ត្រឹមកន្លែងនេះទេថាអ្នកដែលគ្មានលទ្ធិប្រជាធិបតេយ្យគេនិយាយដោយសារតែត្រូវបានគេរំលោភអញ្ចឹងត្រូវបានគេបំពានអញ្ចឹងត្រូវបានគេបំបិទចិត្តបាទនឹងហើយបានគេខ្លាចថាគ្មានបាទអរលោកសច្ចៈលោកសច្ចៈលោកសច្ចៈនៃអ៊ីនធឺណិតលោកសច្ចៈរៀង slow ប្រហែលជាអស់2នាក់អត់រួចទេអញ្ចឹងខ្ញុំចង់ឲ្យលោកសច្ចៈបកស្រាយរឿងនឹងបន្ថែមទៀតខ្ញុំសូមលាបងប្អូននិងសូមលាលោកសច្ចៈប៉ុណ្្នឹងសិនអត់ទេអ៊ីនធឺណិតលោកសច្ចៈមកពីអ៊ីនធឺណិតអស់2នាក់អត់រួចទេអស់2នាក់អត់រួចហើយដល់ពេលអញ្ចឹងទៅប្រហែលជាថ្មខ្ញុំទៅដឹងអត់ទេអត់ទេទេមកពីអ៊ីនធឺណិតទេតាក់មកពីអ៊ីនធឺណិតទេមិនមែនមកពីថ្មទេឥឡូវលឺវិញនៅឮវិញហើយបាទឮវិញហើយហ្នឹងហើយមកពីខ្ញុំថតថ្មអូខេដាក់មើលដាក់ទូរស័ព្ទដាក់ឲ្យឃើញមុខឲ្យច្បាស់តិចមើលមុខសច្ចៈឯងធ្លាក់ទៅក្រោមទាំងអស់ហ្នឹងហើយមកយកដកខ្សែអូខេឥឡូវឮវិញហ៎អូខេឥឡូវតទៀតបាទហ្នឹងហើយខ្ញុំចង់បញ្ជាក់ថាអ្នកដែលគ្មានលទ្ធិប្រជាធិបតេយ្យគេស្ដាយតែគ្មានលទ្ធិប្រជាធិបតេយ្យដោយសារតែគេត្រូវបានគេរំលោភត្រូវបានគេបំពានមិនអញ្ចឹងត្រូវបានគេបំពានហ្នឹងគេស្ដាយតែគ្មានលទ្ធិប្រជាធិបតេយ្យវាជារឿងត្រឹមត្រូវបើយើងប្អាយទៅលើកតាច្បាប់គឺពួកគេអត់មានមែនមិនអញ្ចឹងបាទប៉ុន្តែពួកគេជាជនរងគ្រោះមិនមែនអត់មានដោយសារពួកគេជាកុម្មុយនីសពួកគេជាអ្នកបំពានច្បាប់ទេពួកគេជាជនរងគ្រោះបាទពួកគេមិនបានទទួលនៅសិទ្ធិសេរីភាពរបស់គេពេញលេញមិនអញ្ចឹងបាទប៉ុន្តែខ្ញុំនិយាយថាគណៈបកប្រជាជនក៏គ្មានលទ្ធិប្រជាធិបតេយ្យដែរបាទអញ្ចឹងអាអត់មានទីមួយនោះគឺយើងផ្អែកទៅលើអ្វីដែលលោកឡុងលើកមិញហ្នឹងគឺជាបកកុម្មុយនីសមិនអញ្ចឹងណាបាទបកកុម្មុយនីសវាគ្មានរឿងស្អីដែលទៅតែគោរពលទ្ធិប្រជាធិបតេយ្យទេមិនអញ្ចឹង
បាទសំដៅអាហ្នឹងមួយទៀតខ្ញុំចង់និយាយថាកត្តាទី2មួយទៀតនៅក្នុងបកប្រជាជនខ្លួនឯងហ្នឹងក៏អត់មានលទ្ធិប្រជាធិបតេយ្យដែរបាទលោកលងយល់ហើយហ្នឹងបាទក្រុមថាអត់ក្រុមថាទី1នៅខាងគណៈបកសង្គ្រោះជាតិអត់មានលទ្ធិប្រជាធិបតេយ្យព្រោះត្រូវបានគេរំលោភគេបំពានមិនចឹងបាទគេគម្រាមគេកំហែងគេបបិទសិទ្ធប៉ុន្តែនៅក្នុងគណៈបកប្រជាជនវាអត់មានណាណាគម្រាមកំហែងអីទេប៉ុន្តែក៏គ្មានលទ្ធិប្រជាធិបតេយ្យដែរដោយសារអីបាទលោកលងលើកបានទេដោយសារអីហេចំណុចត្រង់ហ្នឹងខ្ញុំអត់ដឹងពីទឹកចិត្តរបស់លោកសច្ចៈចង់និយាយឯងលោកសច្ចៈបកស្រាយចុះអូខេទៅតាមកងកម្លាំងមន្ត្រីរាជការនានាដោយគាត់បាត់តែគាត់នៅក្នុងគណៈបកប្រជាជនក៏ប៉ុន្តែគាត់អត់អាចនិយាយអីបានអូខេអូខេអាហ្នឹងមិនមានន័យថាគាត់គ្មានសិទ្ធិសេរីភាពក្នុងការនិយាយមិនចឹងបាទខ្លាចចឹងអាហ្នឹងលទ្ធិប្រជាធិបតេយ្យវិញណាមកបាទអាហ្នឹងត្រូវទេលោកឡុងត្រូវទេត្រាំត្រូវត្រាំត្រូវបាទត្រាំត្រូវហើយអាហ្នឹងគាត់ថាមន្ត្រីរាជការនៅក្នុងគណៈបកប្រជាជនផងហើយមិនតិចទេតាមលោកឡុងដឹងមិនតិចទេគ្រប់ស្ថាប័នមិនចឹងគ្រប់ស្ថាប័នគ្រប់ស្ថាប័ននៅក្នុងដែលបម្រើការនៅក្នុងគណៈបកប្រជាជនផ្ទាល់តែម្ដងគេដឹងរឿងច្រើនហេតុអីបានជាគេមិនហ៊ាននិយាយដោយសារគេបញ្ចុះប្រយោគយល់ថានៅក្រោមការដឹកនាំរបស់ហ៊ុនសែនគឺมันមានសមត្ថភាពទេมันមានសេរីភាពទេมันមានឱកាសនិយាយការពិតទេមិនចឹងមិនចឹងមានអាចបញ្ជាក់បានថានៅក្នុងគណៈបកប្រជាជនខ្លួនឯងហ្នឹងក៏គ្មានលទ្ធិប្រជាធិបតេយ្យដែរបាទអានេះយើងចង់មានន័យអញ្ចឹងបាទបាទមានន័យថាម៉េចហ៊ុនសែននេះគឺជាមនុស្សសាហាវណាស់មិនមែនត្រឹមតែធ្វើរដ្ឋប្រហារដើម្បីគ្រប់គ្រងអំណាចទេគឺជាឧទាមខ្ញុំឲ្យឈ្មោះថ្មីថាឧទាមរដ្ឋធម្មនុញ្ញបាទបានន័យថាឧទាមគឺថាធ្វើការប្រហារបល័យរដ្ឋធម្មនុញ្ញចាក់បណ្ដោយណាបាទសម្រាប់រដ្ឋធម្មនុញ្ញបណ្ដោយណាហើយយកអាច្បាប់ទាំងអស់ដែលខ្លួនគិតខ្លួនសម្រេចចេញពីមាត់ខ្លួនឯងមែនទេដោយសារតែទង្វើអស់ហ្នឹងគំថាឡើយគណៈបកប្រឆាំងដែលខ្លួនគម្រាមកំហែងដែលខ្លួនបំបិតចិត្តណាសពគ្រប់បែបយ៉ាងដែលគ្មានសេរីភាពសូម្បីតែអាសមាជិកនៅក្នុងបកខ្លួនឯងនេះក៏គ្មានសេរីភាពគ្រប់គ្រាន់ក្នុងការនិយាយស្ដីដែរអញ្ចឹងហើយបានឃើញពួកអាមីអាថោអង្គុយពីក្រោយខ្នងឲ្យតាហ៊ុនសែននិយាយស្ដាំអាហ៊ុនសែននិយាយឆ្វេងហើយអាយើងអ្នកស្ដាប់នេះនិយាយដោយមិនដឹងអីផងនិយាយដោយឈួតឈួតឡប់ឡប់ឡប់តែចិត្តចាក់ដៃដែរដោយសារអីដោយសារមិនអាចបកស្រាយបានហ្នឹងដោយសារមិនអាចជំទាស់បានបាទឥឡូវលោកឡុងមានអីបន្ថែមម្ល៉េះដឹងយល់ទៅមិនដែរជាការពិតលោកសច្ចៈមានយោបល់នឹងត្រឹមត្រូវពីព្រោះមន្ត្រីរាជការរបស់ហ៊ុនសែនសប្តាហ៍ថ្ងៃនេះគាត់ចង់និយាយក៏និយាយអត់បានឥឡូវនេះមន្ត្រីរាជការនឹងគាត់មិននិយាយគាត់ដើរគេចពីហ៊ុនសែនធ្វើម៉េចកុំឲ្យហ៊ុនសែនប្រើគាត់ឲ្យធ្វើមកប្រឆាំងជាមួយខ្មែរគ្នាឯងមានបងប្អូនយើងមួយចំនួនណាគាត់ព្យាយាមដើរគេចពីហ៊ុនសែនហើយព្យាយាមកាលលោកបន្តិចអាកន្លែងហ្នឹងហើយដែលលោកសំរងស៊ីមានសង្ឃឹមអាកន្លែងហ្នឹងហើយដែលយើងមានសង្ឃឹមបាទបាទយល់ទេបាទសូមជម្រាបដល់បងប្អូនខ្មែរទាំងអស់ដោយសារកន្លែងហ្នឹងហើយទើបយើងមានសង្ឃឹមក្នុងការតស៊ូប្រឆាំងជាមួយនឹងហ៊ុនសែនព្រោះដោយសារបងប្អូននៅក្នុងគណៈបកប្រជាជនគ្រប់ស្ថាប័នមួយចំនួនធំមិនមែនមួយចំនួនតូចទេទាំងមិនដឹងថាតូចរហូតដល់ថ្នាក់លើគេចង់និយាយបដៅហ៊ុនសែនគេចង់ប្រាប់ហ៊ុនសែនប៉ុន្តែហ៊ុនសែននឹងរឹងក្បាលណាស់ដូចកូនហៅអាកបីអត់ខុសទេតាកបីល្ងីល្ងើអត់ដឹងខ្យល់ទេណាដូច្នេះវាអត់មានមជ្ឈបាយក្នុងការបញ្ចូលហ៊ុនសែនគេមានតែយករឿងទាំងអស់មករៀបការឲ្យគណៈបកសង្គ្រោះជាតិណាអញ្ចឹងឯងកន្លែងហ្នឹងឯងទើបជាជំហានដែលយើងចង់ប្រាប់បងប្អូនថាគឺជាសក្តិសង្ឃឹមរបស់យើងហើយកុំភ័យកុំព្រួយបារម្ភខ្ញុំហ៊ាននិយាយមូលហេតុអីបាទខ្ញុំទទួលព័ត៌មានច្រើនណាស់ពីនៅក្នុងគណៈបកប្រជាជនហើយខ្ញុំលើកការបញ្យលប្រាប់បងប្អូនថាពិតណាស់ស្ថាប័ននីមួយៗនៅក្នុងគណៈបកប្រជាជនអត់មានអ្នកហ៊ាននិយាយទេសតបញ្ជាក់ឲ្យបានឃើញថាគេមិនមែនមិនចង់និយាយទេគ
គេដឹងរឿងច្រើនណាស់ប៉ុន្តែនិយាយអត់បានការនិយាយមិនបានហ្នឹងហើយគឺគេចង់ប្រាប់យើងថានៅក្រោមអំណាចរបស់ហ៊ុនសែនគឺគ្មានសេរីភាពក្នុងការនិយាយស្ដីទេណែបាទអាកន្លែងហ្នឹងតែមិនដាច់និយាយស្ដីគេមកប្រាប់យើងវិញបាទលោកចង់ឲ្យមានបន្ថែមអឺខ្ញុំចង់ជំរាបថាគ្មាននរណាម្នាក់មិនចង់ប្រើខួរក្បាលឲ្យទលំទលាយទេអឺក្នុងមន្ត្រីរាជការដែលគ្រប់គ្រងដោយហ៊ុនសែនសម្ដេចក្របីសែននេះអឺអ្នកដែលមានខួរក្បាលទូលំទូលាយអ្នកដែលមានពុទ្ធិមានចំណេះដឹងគេអត់ហ៊ានប្រើចំណេះដឹងគេដើម្បីបង្ហាញតាមពិតអ្នកណាមិនចង់បង្ហាញគំនិតនិងបញ្ញារបស់ខ្លួនឲ្យមហាជនបានដឹងមិនចឹងលោកសច្ចៈទាំងគេនិងខ្ញុំណាទៅនៅសហរដ្ឋអាមេរិកនេះគេផ្ដល់ឱកាសឲ្យមនុស្សមេដឹកនាំបង្ហាញនៅខួរក្បាលឆ្លៀសវ័យរបស់ខ្លួនបញ្ចេញមកហើយកម្មសិទ្ធិបញ្ញាដែលខ្លួនប្រើខួរក្បាលមកអ្នកឯងត្រូវបានគេឲ្យតម្លៃត្រូវបានរដ្ឋឲ្យតម្លៃត្រូវបានប្រជារាស្ត្រឲ្យតម្លៃនៅក្នុងរបបលោកហ៊ុនសែននេះកាលណាបើយើងប្រើខួរក្បាលយើងដ៏ឆ្លាតរបស់យើងធ្វើការងារឲ្យបានត្រឹមត្រូវល្អប្រសើរជាងហ៊ុនសែនអត់យូរទេហ៊ុនសែនកំទេចចោលហ៊ុនសែនកំទេចចោលហើយដូច្នេះហើយមនុស្សដែលមានខួរក្បាលខ្មែរដែលមានខួរក្បាលតលីប៉ុណ្ណាក៏ដោយក៏អត់ហ៊ានប្រើខួរក្បាលរបស់ខ្លួនដែរអញ្ចឹងសំបីតែការប្រើខួរក្បាលនៅក្នុងប្រទេសកម្ពុជានឹងក៏ត្រូវបានរបបហ៊ុនសែននឹងបង្ក្រាបមិនអោយខ្មែរយើងប្រើខួរក្បាលដ៏ទលំទលាយនៅក្នុងការដឹកនាំប្រទេសជាតិដែរចំណុចហ្នឹងហើយជាចំណុចដែលខ្ញុំចង់បញ្ជាក់ថាមន្ត្រីរាជការដែលធ្វើការសពថ្ងៃនឹងភាកច្រើនគាត់មិនបានប្រើសមត្ថភាពគាត់ឲ្យអស់ទេនៅក្នុងការកសាងប្រទេសជាតិហេតុអីពីព្រោះកាលណាបើគាត់ប្រើសមត្ថភាពគាត់អស់មានន័យថាសមត្ថភាពគាត់នឹងប្រឈមជាមួយនឹងគ្រោះថ្នាក់ប្រឈមជាមួយគ្រោះថ្នាក់ពីព្រោះរដ្ឋាភិបាលកញ្ចះបរទេសដោយលោកហ៊ុនសែននេះគឺត្រូវការតែពួកអាលងងនិងពួកអាស៊ីលីមួកលោកហ៊ុនសែននិងពួកអាចំណេះដឹងលោកខួរទេអត់ត្រូវការអ្នកដែលប្រើចំណេះដឹងដើម្បីជួយប្រទេសជាតិទេអញ្ចឹងហើយបានសុំបីតារឿងវាលែងប្តីប្រពន្ធគ្នាវានឹងក៏វាស្នើសុំឲ្យហ៊ុនសែនជួយដែរស្រុកវាចប់ហើយវាចប់អស់ហើយគ្រាន់តែឆ្លោះគ្នារឿងប្តីប្រពន្ធហើយទៅស្នើហ៊ុនសែនឲ្យជួយដោះស្រាយឲ្យខ្លួនហើយមន្ត្រីរាជការវាចប់ត្រឹមប៉ុណ្្នឹងហើយលោកសច្ចៈគិតមើលសំបីតែរឿងវិបត្តិដីធ្លីរឿងអីកប៉ិកកប៉ុកអង្គកប៉ុងអារឿងស្អីក៏ហៅហ៊ុនសែនរឿងស្អីក៏ហៅហ៊ុនសែនរឿងវាចប់ហើយមានអីទៀតមនុស្សលែងប្រើខួរក្បាលអស់លីងហ្នឹងហើយមន្ត្រីរាជការរបស់ហ៊ុនសែនលែងចេះដោះស្រាយបញ្ហាជាតិអស់លីងហ្នឹងឥឡូវរឿងអីក៏ហ៊ុនសែនដោះស្រាយដែរឥឡូវបងប្អូនពិចារណាមើលអញ្ចឹងរឿងបំបត្តិសិទ្ធិនិងប្រជាធិបតេយ្យដោយលោកសច្ចៈបាននិយាយមកខ្ញុំសូមបន្ថែមប៉ុណ្ណឹងបាទសូមអរគុណសូមជួយបន្តទៀតបាទបាទអឺវាជារឿងត្រឹមត្រូវហើយបើថាវាមិនបានកំណត់ពីសម្ដេចកបីថោកដល់ថ្លៃថ្លាទេសូមបីតែរឿងដោះស្រាយរឿងប្រពន្ធកូនលោកថាមិនវាអត់ថ្លៃថ្លាអញ្ចឹងទោះតែបានកំណត់តែតិចបានថ្លៃថ្លាអឺបាទនិយមន័យសំខាន់សម្រាប់តែខ្ញុំចង់បញ្ជូលប្រាប់ទៅបងប្អូនយើងមិនបន្តពិតអានឹងទាំងអស់នេះយើងដឹងហើយមិនចឹងប៉ុន្តែគាត់ថាមកខាងអ្នកដែលរងគ្រោះដោយភាពអយុត្តិធម៌គេស្រែកថាគេគ្មានសិទ្ធិសេរីភាពគ្រប់គ្រាន់ដោយសារតែអ្នកមានអំណាចគេរំលោភបំពានបើយើងគ្រាន់តែដាក់និយាយតែមាត់មកខាងមកខាងដូចអវ័យដែលគណៈបកប្រឆាំងនិយាយយើងមិនអាចទទួលយកបានទេមិនចឹងហេតុអីបានមិនអាចទទួលយកបានព្រោះវាជាមាត់ហើយបើគណៈបកកណ្ដាលអំណាចនោះត្រូវបានគេអ្នកគ្រប់គ្រងមួយចំនួនធំនោះក៏គេឲ្យតម្លៃថាគេរស់ក្រោមណាតើបាត់ហើយគេនៅហ្នឹងតើនៅហ្នឹងតើលោកសច្ចៈនៅហ្នឹងឯងអាលុតខេមរ៉ាបាត់ហើយហេមកវិញបាទបាទបាទមកវិញដែលអ្នកដែលនៅខាងគណៈបកប្រជាជនមួយចំនួនគេថាគេរួននៅកោមគណៈបកប្រជាជនកោមការដឹកនាំរបស់ហ៊ុនសែនហ្នឹងគេមានសក្តីសុខគេមានសន្តិភាពគេសុបាយសម្បូរសុបាយអស់ហើយមិនចឹងបាទបាទឯងនិយាយហ្នឹងវាគឺគាត់ជាមាត់របស់អ្នកឯងដែរណាយើងអត់យើងចំពោះយើងមិនប្រឆាំងក៏យើងមិនគ្រប់គ្រងដោយសារអីដោយសារភាគីមកខាងព្យាយាមតម្លាក់កំហុសព្យាយាមទៀមទាត់យកត្រូវមិនចឹងអញ្ចឹងយើងយកអារឿងទាំងអស់ហ្នឹង
យកតែផ្អែកទៅលើទស្សនវិជ្ជាច្បាប់តែច្បាប់វាបានឆ្លោះបញ្ចាំងស្អីខ្លះហើយនឹងអាទស្សនវិជ្ជាចាស់ដែរហ្នឹងវាបានបង្ហាញស្អីខ្លះមិនចឹងអញ្ចឹងយើងចង់ប្រាប់ថាលោកវិជ្ជាតបតៃពិតប្រាកដដែលអាចកំណត់បានគឺច្បាប់អញ្ចឹងហើយបានជាច្បាប់ទាំងឡាយដែលគណៈបកសង្គ្រោះជាតិព្យាយាមដោះតាមតាំងពីច្បាប់ធ្វើបាតកម្មតាំងពីមានច្បាប់ជួបជុំគ្នាធ្វើនយោបាយសង្គមបែបយ៉ាងទាំងអស់គណៈបកសង្គ្រោះជាតិព្យាយាមធ្វើទៅតាមច្បាប់ហ៊ុនសែនព្យាយាមបង្កើតច្បាប់ថ្មីដើម្បីមកប្រក្រតីគណៈបកប្រជាជនអើគណៈបកសង្គ្រោះជាតិគេអញ្ចឹងអញ្ចឹងបញ្ហាហ៊ុនច្បាប់ច្បាប់គឺជាអ្នកឆ្លោះបញ្ចាំងអំពីទស្សនវិជ្ជាជាក់ស្ដែងហើយដល់ពេលច្បាប់ត្រូវបានបិទហើយបង្កើតច្បាប់មួយយកមកធ្វើការដាក់សម្ពាធនឹងហើយគេហៅថាការសម្លាប់រដ្ឋធម្មនុញ្ញណាការរំលាយច្បាប់រដ្ឋធម្មនុញ្ញហើយណាគឺហ៊ុនសែនបើហ៊ុនសែនជាអ្នករំលាយរដ្ឋធម្មនុញ្ញសម្លាប់រដ្ឋធម្មនុញ្ញសម្រាប់រដ្ឋធម្មនុញ្ញមានន័យថាហ៊ុនសែនគឺជាពួកឧទាមអញ្ចឹងដឹកនាំដោយក្រុមឧទាមបាទណារបបដឹកនាំដោយឧទាមរបបដឹកនាំដោយក្រុមចៅរបបដឹកនាំដោយណាបើពេលអញ្ចឹងកុំខានឲ្យអ្នកប្រឆាំងដែលធ្វើនយោបាយប្រឆាំងជាមួយនឹងខ្លួនដែលគ្មានសេចក្តីសុខគ្មានសុភមង្គលណាសូម្បីតែអ្នកសួស្តីសេពើវត្តកងការដឹកនាំរបស់ខ្លួនហ្នឹងក៏គ្មានសេចក្តីសុខក៏គ្មានសុភមង្គលដែរព្រោះវាតឹងធូងវាណែនធូងណាវាវាទៅស្ទើរវាចង់និយាយស្អីវាកើតណាដល់ពេលអញ្ចឹងប្រហែលនិយាយពេកប្រហែលខាពេកអញខ្ជិលនិយាយអញឈប់និយាយអញមានឱកាសអញរួមដៃជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីវិញអាមួយនឹងចេញទៅអាហ្នឹងអាហ្នឹងគឺសង្គមប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនអឺខ្ញុំចង់ចូលរួមអំពាវនាវដល់បងប្អូនអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាទាំងអស់ខ្ញុំនិយាយតែបងប្អូនអ្នកគាំទ្រគណៈបកប្រជាជនដែលជាប្រជាជនខ្មែរយើងដែលមិនទទួលបានផលលាភនិងភាកលាភពីគណៈបកប្រជាជនកម្ពុជាសូមពិចារណាឡើងវិញពីព្រោះអ្វីដែលពួកយើងនិយាយលើតាមប្រព័ន្ធសង្គម Facebook នេះក្នុងនាមយើងជាប្រជាជនក្នុងឋានៈខ្ញុំកណាខ្ញុំបាទលោកសច្ចៈនិងបងប្អូនឯទៀតជាប្រជាជនខ្មែរហើយនិយាយនឹងដើម្បីពូជសាសន៍មួយនេះមិនមែនដើម្បីអំណាចហើយក៏មិនមែនដើម្បីទ្រព្យសម្បត្តិលាភសក្ការៈដែរពីព្រោះបើបងប្អូនជឿទៅរបបទីក្រុងភ្នំពេញថាអូពួកលោកឡុងពួកលោកសច្ចៈសៃពៅមាសនិងជំនុតសំទោសផាតបងសផាតបងយឿនឬក៏បងផ្សេងផ្សេងទៀតឧបមាអញ្ចឹងនៅស្រុកថៃហ្នឹងនិយាយហ្នឹងដើម្បីបុណ្យសក្តានៈដើម្បីលាភសក្ការៈនោះក៏មិនមែនទេហេតុអីបានថាមិនមែនបើអ្នកចង់បានលាភសក្ការៈគេអត់មកចូលគណៈបកសង្គ្រោះជាតិហើយគេអត់ធ្វើជាអ្នកប្រជាធិបតេយ្យប្រឆាំងជាមួយហ៊ុនសែនទេបងប្អូនជឿតើបងខ្មែរលើមិនអញ្ចឹងបើសិនណាជាពួកយើងចង់បានលាភសក្ការៈចង់បានឋានៈចង់បានបុណ្យស័ក្តិអត់ចាំបាច់ជំទាស់ជាមួយហ៊ុនសែនទេពីព្រោះចង់បានលាភសក្ការៈតបតែលិទ្ធពងហ៊ុនសែនបៀមពងហ៊ុនសែនអានឹងបានទឹកហ៊ុនសែនផាត់ហើយបើសិនណាមកខាងសង្គ្រោះជាតិនឹងមិនត្រឹមតែឲ្យយើងអត់បានអីទេយើងអស់ទាំងលុយហើយចំណាយទាំងពេលវេលាហើយយើងប្រឈមជាមួយនឹងការធ្វើទុកបុកម្នេញរបស់ពួកប្រជាការទៀតដូច្នេះចំណុចដែលពួកគណៈបកប្រជាជនកម្ពុជាចោទយើងថាអាចកែរត់ចោលស្រុកចោទយើងថាពួកអរត់ចោលជាតិហើយមានក្រុមលោកហ៊ុនសែននៅពួកអរត់ចោលសន្តិភាពមកនៅក្រៅប្រទេសអីនឹងទៅទទួលហ៊ុនសែនទទួលអីអានឹងពួកអរត់ចោលសន្តិភាពបើប្រទេសមានសន្តិភាពហើយវាមកនៅក្រៅប្រទេសទៅស្អីមិនរត់ទៅនៅជាមួយហ៊ុនសែនទៅអានឹងលោកគ្រូសនារាហៅពួកនឹងថាពួកអរត់ចោលក្រៅពួកអរត់ចោលសន្តិភាពគេថាហ៊ុនសែនដឹកនាំល្អបើដឹកនាំល្អមិនក៏នាំគ្នាប្រកាច់ទៅនៅជាមួយហ៊ុនសែនទៅបៀមពងហ៊ុនសែននៅក្នុងទៅឲ្យមកនៅក្រៅប្រទេសទៅស្អីហើយមិនក៏រត់ចោលសន្តិភាពមករស់នៅឯក្រៅប្រទេសធ្វើប្រកាច់យកស្អីអញ្ចឹងពួកអរត់ចោលសន្តិភាពត្រឡប់ទៅស្រុកវិញទៅ